សូមគោរពជំរាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់រមៀនចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាចំមិនយល់ទេអ្នកនាងធីសវណ្ណថានិយាយថាមិនដែលស្គាល់កញ្ញាចរិយាតែមានរូបថតជាមួយនឹងគ្នាជាច្រើនដែលជាកម្រងអនុស្សាវរីយ៍ដែលមហាជនជាច្រើនទើបតែមានការផ្ញើផ្អើលបើដូចជាថ្ងៃឃោសនាបោះឆ្នោតបើក៏មានរូបថតជាមួយនឹងគ្នាបើថានៅពេលប្រជុំការងារផ្សេងៗបើក៏មានរូបថតជាមួយនឹងគ្នាយ៉ាងច្រើនតែម្ដងបើជាពិសេសបើនៅពេលស្ទើរតែគ្រប់រូបភាពបើជាមួយនឹងលោកហេងឡុងផ្ទាល់ក៏មានដែរហើយមហាជនជាច្រើនបានបើគិតថារឿងនេះគឺជាការបង្កើតឆាកល្ខោនថ្មីមួយបើដើម្បីបង្វែរចំណាប់អារម្មណ៍មហាជនហើយបានណាមួយមហាជនមួយចំនួនក៏បានពោលពាក្យថាដោយសារតែធីសវណ្ណថាខានល្បីយូរពេកបើបង្កើតឲ្យមានការល្បីសារជាថ្មីដើម្បីឲ្យមហាជនស្គាល់បើដូច្នេះក៏មកប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ថ្ងៃនេះកញ្ញាចារិយាក៏បានចូលខ្លួនមកធ្វើការបោះស្រាយជូនមហាជនឲ្យបានជ្រាបថាដំបូងឡើយអ្នកនាងធីសវណ្ណថាគឺជាអាយដលរបស់ខ្លួនហើយយុវតីម្នាក់ដ៏ក្លាហានបែជាបើមិនមែនគាត់មិនហ៊ានពុះពៀបើគ្រប់ឧបសគ្គក្រោយពីនាងធីសវណ្ណថាបានផ្លាស់ប្ដូរបើទៅជាមនុស្សម្នាក់មួយផ្សេងទៀតក្រោយពីបានឃើញរឿងរ៉ាវទាំងអស់នេះហើយធ្វើឲ្យកញ្ញាចារិយាគិតខុសបើមួយពេលប្រឌិតរឿងនេះឡើងគឺដើម្បីធ្វើឲ្យមហាជនមានការភ័យបាទញាក់ផ្អើលនឹងបពន់ច្រឡំតែប៉ុណ្ណោះកញ្ញាចារ្យានិងលោកហេងឡុងបានអ្នកនាងធីសវណ្ណថានិងលោកផៃសវណ្ណរិទ្ធនិងអ្នកស្រីមកពីក្រសួងបើកិច្ចការនារីជួបតទល់គ្នាដើម្បីជួយដោះស្រាយបញ្ហាបើបញ្ចប់រឿងមិនចង់ឲ្យមានការប្តឹងប្តល់គ្នាបើរវាងអ្នកនាងធីសវណ្ណថានិងកញ្ញាចារិយានោះទេចំពោះរឿងរ៉ាវទាំងអស់ត្រូវបានបើលោកហេងឡុងប្រធានសមាគមសិល្បករខ្មែរបានធ្វើការ live វីដេអូនៅលើ page Facebook របស់លោកបើផងដែរដោយឡែកបើនៅមុននេះបន្តិចមានគណនី Facebook មួយបានបង្ហោះបើរូបភាពជាច្រើនសន្លឹកតាក់ទងជាមួយនឹងអ្នកនាងធីសវណ្ណថាបាននឹងកញ្ញាចារ្យាខណៈបើលោកអ្នកនាងធីសវណ្ណថាបាននិយាយថាបើមិនដែលបានស្គាល់កញ្ញាបាចារ្យាពីមុនមកនោះទេចំពោះសម្ដីរបស់អ្នកនាងធីសវណ្ណថាបានធ្វើឲ្យអ្នកលេងបណ្ដាញទំនាក់ទំនងសង្គម Facebook ជាច្រើនបាននាំគ្នាលើកឡើងថាបាទទាំងអស់នេះគឺជាការសម្ដែងឆាកល្ខោនថ្មីមួយដើម្បីបាទបង្វែរចំណាប់អារម្មណ៍មហាជនតែទោះជាយ៉ាងណាក៏ដោយចំពោះរឿងរ៉ាវទាំងអស់នេះបាទយើងមិនអាចបាននិយាយបានថាជាការសម្ដែងនោះទេបាទព្រោះអ្នកទាំងពីរហាក់ដូចជាបាទតានតឹងដាក់គ្នាខ្លាំងណាស់បាទជាពិសេសអ្នកណាសម្ដែងនៅក្នុងថ្ងៃពិធីមង្គលការរបស់ខ្លួនបាទដែលធ្វើឲ្យអាប់អួរនិងអពមង្គលបាទតលទៅសោះហើយបាទយើងគិតបាទមកចំណុចទៀតបាទមនុស្សបណ្ដាលបើអ្នកនាងធីសវណ្ណថាគាត់សម្ដែងបើខ្វះពេលសម្ដែងណាស់ទៅឬមួយក៏សម្ដែងនៅក្នុងថ្ងៃពិធីមង្គលការគឺมันអាចទៅរួចនោះទេបើគឺថ្ងៃពិធីមង្គលការគឺជាថ្ងៃបើមង្គលសិរីរបស់មនុស្សផ្សេងៗគ្នាអញ្ចឹងប្រសិនបើសម្ដែងនៅថ្ងៃនេះបើគឺជារឿងដែរបើធ្វើឲ្យខ្លួនឯងអពមង្គលបំផុតហើយបើរស់នៅក៏គ្មានក្តីសុខអស់មួយជីវិតដែរប៉ុន្តែទោះជាយ៉ាងណានេះគ្រាន់តែជាការចោទប្រកាន់របស់មហាជនតែប៉ុណ្ណោះបាទសម្រាប់ខ្ញុំបាទបាទគ្រាន់តែធ្វើការអត្ថាធិប្បាយបាទតាមអ្វីដែលមហាជនលោកបាទធ្វើការខមមិនពីខាងបាទពីខាងក្នុងហើយធ្វើការបង្ហាញបាទជាសាធារណៈក៏ដូចជាមតិយោបល់បាទជូនដើម្បីបាទឲ្យអ្នកភាគីពាក់ព័ន្ធបាទដឹងរឿងនេះតែប៉ុណ្ណោះ
នៅក្នុងនោះដែរមហាជនជាច្រើនបានពិតជាមានការភ្ញាក់ផ្អើលបាទចំពោះរូបថតទាំងនេះដែលបានធ្វើការបង្ហាញជាសាធារណៈហើយបាទធ្វើការផុសបាទបន្តបន្តពាក់ព័ន្ធជាមួយនឹងកញ្ញាចារ្យាហើយតែងតែឃើញផុសគៀកកាយជាមួយនឹងលោកហេងឡុងបាទជាមួយនឹងបាទកញ្ញាធីសវណ្ណថាបាទនឹងបុគ្គលល្បីផ្សេងផ្សេងទៀតបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា